បាទសួស្តីបងប្អូនទាំងគ្នាអញ្ចឹងនៅក្នុងវីដេអូនេះគឺយើងរៀន push notification ជាមួយនឹង Firebase ដែលប្រើ Flutter យើងណាដែលយើងអាច push notification cross platform បានមានន័យថាយើងអាច push បានទាំង web បានទាំង iOS បានទាំង Android ផ្សេងៗអញ្ចឹងយើងបានច្រើនយើងប្រើ Flutter របស់យើងប៉ុន្តែតើទោះមួយ push notification នេះយើង បាទថ្ងៃនេះខ្ញុំនឹងដាក់បន្ថែម topic មួយដែរនៃវារឿងពបាក់ធ្វើបន្តិចអឺអឺបណ្ដៃវារឿង شلون step បន្តិចបណ្ដៃអត់បញ្ហាទេខ្ញុំនឹង show អ្នកដល់ step by step ហើយបើនិយាយពីការ push notification វិញគឺភាគច្រើនគេប្រកាសជាញេពី Firebase ហ្នឹងហើយទោះតែនៅក្នុង Firebase វា free វា free push notification ហ្នឹងណាទាំង iOS ទាំង Android ចឹងទៅអញ្ចឹងយើងអត់មានអស់លុយទេអញ្ចឹងអឺ អឺចាប់ផ្ដើមតែម្ដងគឺទីមួយខ្ញុំអាចទៅបង្កើតនៅ project 1អូខេខ្ញុំយក new project អូខេហើយអឺខ្ញុំដាក់ទៅ learning_scope_push_ notification អូខេខ្ញុំដាក់ចឹងណា underscore push yeah. learning underscore learning_scope_push_underscore_notification អ okay, ូខេអញ្ចឹង uh, ខ្ញុំអឺ select តាមន uh, ឹងមកហើយអឺ Okay, ấng chăng chúng tôi create. Chăng bọn chúng ta bị tí tới. Okay, chăng trong cái này như chúng ta connect tới chủ một device Android của chúng ứ cái physical device ờ cái real device của chúng. Chăng chúng ta xem bài cái thông tí. Hay chúng tôi tới lên trong Android Studio version 3 thì chúng ta cho tới trong device management. Hay

បាទអូខេអញ្ចឹងនេះគឺជា physical device របស់ខ្ញុំអូខេអញ្ចឹងវា load មកហើយណាអូខេអញ្ចឹងខ្ញុំអាចពជាវាពីនេះទៅក៏បានអូខេ version ថ្មីវា cool អូខេបាទអញ្ចឹងបន្តមកទៀតខ្ញុំបើកវាអញ្ចឹងអូខេបើកវាអញ្ចឹងមកហើយដំណាក់កាលទី1ដែលយើងត្រូវធ្វើនោះគឺយើងខ្ញុំនឹងបង្ហាញដល់អ្នកទាំងអស់គ្នានៅក្នុង Android សិនគឺយើងនឹង add package ចូលតោះ cheng jeung te add package ចូលមក oke ខ្ញុំ copy ហើយយើងចូលទៅក្នុង dependency យើង paste อันហ្នឹងចូលទៅហើយ version នៃហ្នឹងថ្ងៃនេះអាចមើលតាមខ្ញុំពី code ភាគច្រើនខ្ញុំនឹង copy បានតែខ្ញុំអត់ to save វាទឹកអស់ទេ because ខ្ញុំទៅ save code នឹងទៀតវីដេអូយើងអត់តិចជាង1ម៉ោងទេអញ្ចឹងខ្ញុំកាត់បន្ថយខ្លះហើយខ្ញុំនឹងយក code យកមក paste ចូលនៅក្នុងនេះ បន្ទាប់នេះយើងនឹង copy code ចេញពីក្នុងនេះវិញ។ដំណាក់កាលទី1គឺយើង add packaging ជាទៅយើងជុច pub get ចឹងទៅយើង add dependency ចឹងចូល។យើង add dependency ចូលហើយយើងត្រូវធ្វើការ config មួយចំនួនគឺយើងត្រូវ config របស់យើងយើងទៅ upgrade នេះយើងត្រូវ upgrade Android របស់យើងឲ្យ compile SDK របស់វា33ឬក៏34ហើយ min SDK របស់វា21។ cheng jeung te dou no knong ka lai nay no knong android bo yeung jeung chou te knong android app soc main manifest uh, android manifest.xml chen ka lai nih uh, daeng keu nyom nang thveu ka update update we uh, oh sorry uh, ka lai nih ko jeung threu kae dae pan hay jeung mok ka nih mon san ko bae dae nih teak tou muoy permission keu uh, permission jeung jeung mien pan eh โอเคខ្ញុំសូម copy នេះ permission របស់យើងវាមាន internet នេះបាយក៏បានដែរប៉ុន្តែកន្លែងនេះគឺ permission 2នេះគឺតម្រូវអញ្ចឹងខ្ញុំ copy បែខ្ញុំ copy ហើយខ្ញុំ paste កន្លែងដែរអញ្ចឹងខ្ញុំ paste នៅក្នុងតម្លៃ method face នេះអូខេបែ paste ចូលមកអូខេបន្ទាប់មកទៀតគឺខ្ញុំត្រូវទៅចូលទៅក្នុងកន្លែង intent filter នេះ អឺស ாரி ក្លាយអេកធីវីធីក្លាយអេកធីវីធីនេះគឺត្រូវ Android exported smartru នេះអូខេអញ្ចឹងខ្ញុំអាច pass វាចូលអូខេអឺអេកធីវីធីអូខេយកវិស្មត្រូវអូខេមិនបាច់ modify អេអូខេអញ្ចឹងយើងមកមើលនៅក្នុង Android វិញនៅក្នុង Android របស់យើងគឺយើងត្រូវចូលទៅក្នុងអឺ build gradle នៅកន្លែងនេះយើងត្រូវអាប់ដេតកន្លែង compile SDK របស់យើងឲ្យទៅជា33 34ចឹងទៅឥឡូវខ្ញុំសូម comment code នេះខ្ញុំនឹងឲ្យ compile compile SDK អូខេ compile SDK វាខ្ញុំយកវា34ហើយមាន SDK មាន SDK នៅក្នុង default config យើងទៅហៅមើលកន្លែង delay conflict ឡើង min sdk នេះយើង comment code របស់គេចឹងទៅអូខេយើង duplicate control d ហើយខ្ញុំមក modify ខាងនេះខ្ញុំអ្នក21អូខេចឹងទៅអឺយើងអាច run សាកមើលយើងយើង run សាកមើលថាយើងមាន error អីអត់បើសិនជាមាន error យើងនឹងធ្វើការ fix វាតែបើវាអត់ error ទេអញ្ចឹងមានន័យថា get it package របស់យ no ើងហើយនឹងការ config របស់យើងគឺត្រូវហើយហើយមួយវិញទៀតនៅក្នុង iOS ខ្ញុំអត់អាច show អ្នកទាំងអស់គ្នាបានដូចសារតែនៅក្នុង iOS uh VH spy របស់ខ្ញុំ VH spy ណា VH spy អា uh Apple developer បាទ so, Apple developer account ខ្ញុំវា expire automatic renew with... អញ្ចឹងខ្ញុំ show អ្នកទាំងអស់គ្នា Android សិនអញ្ចឹងចាំពេលមួយដែល ញ uh, ោម renew ញោមនឹងអ hmm. exactly. okay. okay. so, ាចបង្ហាញអ្នកទាំងគ្នានៅក្នុង iOS បានហ្នឹងបើដែរចង់និយាយថា code នេះខ្ញុំបាន testing ហើយវិដារតោះនេះអញ្ចឹងទាំង iOS ទាំង Android ហើយវិដារ perfect ត្រូវជាមួយ requirement របស់ខ្ញុំខ្ញុំ test វាខ្ញុំដាក់ត្រូវអស់ហើយហើយប ನ್ ខ្ញុំ show ពួកយើងអញ្ចឹងអ្ហ៎អូខេបែរជាយើងយើងចាំមើលមើលវា run អូខេអញ្ចឹងវាអាចដើរទេវា error អញ្ចឹងយើងមើលវា error វា error អីគេ okay ជាង we error ដោយសារតែ flutter messaging នេះបាទគឺ we មិនខ្ញុំអាចចូលទៅមើលកូដរបស់ខ្ញុំវាบ่ចាស់ខ្ញុំបាន flutter អឺខ្ញុំមិន flutter upgrade មួយសិន upgrade โอเคមិនតែគ្នាយើងដោយសារតើ error នេះ error ដោយសារតើខ្ញុំ copy code ផាស់ច្រឡំអឺកន្លែងនេះគឺនេះកន្លែង permission នេះយើងត្រូវ move វាឡើងទៅលើអញ្ចឹងទៅលើ application ណាខ្ញុំច្រឡំโอเคខ្ញុំមើលនេះសិកនេះโอเคអញ្ចឹងយើង run ម្ដងទៀតអត់អីโอเคសាកម្ដងទៀតអញ្ចឹងសាកខ្ញុំ copy ច្រឡំមុននេះមែនโอเคចឹងវាចាំបន្តិចតែ បើសិនជាយើង run band ពេលទ generation... uh, okay? yeah, ៅយ users... okay? yeah, ើង run app បងចេញ right ហើយអញ្ចឹងបាទន័យថា step បន្ទាប់គឺយើងនឹងធ្វើការ push notification មកដល់អូខេអញ្ចឹងឥឡូវយើងឃើញថាវា install បាទអញ្ចឹងយើងចាំបន្តិចតើឲ្យវា launch application យកអូខេអញ្ចឹងយើងសង្កេតឃើញថាយើងអត់មាន problem អីទេយើងឱ្យ run band success វាចេញបែបនេះមកអូខេអញ្ចឹងខ្ញុំអត់តន់ចូលដល់ code ទេខ្ញុំនឹងនិយាយទៅកាន់ Firebase បាទ kinect vt can firebase ហើយអូខេអញ្ចឹងដើម្បី kinect vt can firebase ខ្ញុំមាន browser មួយទៀតខ្ញុំអាចចូលទៅក្នុង firebase អូខេអញ្ចឹង firebase នេះគឺយើងនឹងត្រូវ kinect ទៅ can firebase អឺព្រោះយើងធ្វើការ service របស់ firebase ដើម្បី push ហ្នឹងអូខេអញ្ចឹងតម្រូវអ្នកតោះនេះមាន Gmail មួយហើយបើអត់ទាន់មានទេយើងបង្កើតទៅហើយខ្ញុំបង្កើតហើយហើយអញ្ចឹងខ្ញុំអាច go to console โอเคនៅកន្លែងនេះដែរខ្ញុំនឹងបង្កើតនៅ project ថ្មីនៅក្នុង Firebase ខ្ញុំចុច new នៅកន្លែងនេះខ្ញុំដាក់ថា learning uh, Firebase uh, learning push uh, notification ដូចនេះ notification អញ្ចឹងនៅក្នុងកន្លែងនេះវាចង់ឲ្យយើងប្រើនេះទេ underscore ទេអូខេខ្ញុំដក clear បានខ្ញុំចុច continue ហើយខ្ញុំ disable cái enable google analyze for this project nâng máu ok chứng nhung create uh, create cái create a file based project mùi ok chăm tí tức ok em click continue hay uh, ok nhung create project 1ហើយបន្តចំណុចនេះគឺយើងនឹង connect ទៅកាន់ Firebase អូខេអញ្ចឹងដើម្បី connect ទៅកាន់ Firebase បានបងប្អូននៅក្នុង Firebase ឥឡូវគឺมันពិបាក connect ទេគឺនៅកន្លែងនេះយើងឃើញយើងមាន get started by adding uh, adding Firebase to your app ខ្លែងនេះយើងមាន Flutter តែម្ដងអញ្ចឹងយើងចុចទៅលើ Flutter ហ្នឹងតទៅ នៅក្នុងកន្លែងនេះគឺ Firebase គឺមានបានន័យថាយើងអត់ប្រាប់ដូចមុនទេ Firebase ឥឡូវគឺស្វុខវិញណាព្រោះតែគឺតម្រូវឲ្យយើង install នៅ Firebase CLI ជំនាន់សិនហើយ make sure ថាអ្នកនរគ្នាបាន install node js យើងត្រូវ install node js ញ your latest version មក recommend for most user នេះមកយើងត្រូវមាន node js មួយបន្ទាប់មកទៀតយើងអាច install CLI យើង install CLI របស់យើង យើងមានអ្នកប្រើ Mac យើង install តាមបែប Mac មកអ្នក Windows install តាមបែប Windows មកណាយើងត្រូវ install សិនដើម្បីយើងអាចប្រើ command line Firebase run firebase login any បានអញ្ចឹងទៅណាអូខេអញ្ចឹងបន្តមកទៀតគឺយើងអាចបង្កើត Flutter project អីអញ្ចឹងទៅហើយបន្តមកខ្ញុំចុច link ដោយសារខ្ញុំបានធ្វើរួចហើយខ្ញុំមានខ្ញុំបាន install Firebase CLI អីហើយហើយបណ្ដែតើបើមិនជាពួកយើង អ uh, ឺប like, like uh, eh, uh, yeah. okay, ើសិនជាពេលដែលរันទៅមានបញ្ហានឹងខ្ញុំ show ពួកយើងថែមទៀតអញ្ចឹងបណ្ដោះចំណុចនេះគឺតម្រូវឲ្យយើងត្រូវ run that pub global active flutter fire underscore cli ហ្នឹងណានៅក្នុង project ជើអូខេយើងចូលទៅក្នុង flutter android studio ព្រោះមកយើងចូល terminal យើង pass វាចូលអូខេអូខេចាំ pass វា scroll Okay ខ្ញុំមានស្គាល់ខ្ញុំអត់មានបញ្ហាទេអញ្ចឹងបន្តមកទៀតខ្ញុំមកត្រូវ config config project នេះប៉ុន្តែអឺខ្ញុំត្រូវធ្វើការ connect connect មកអូខេឥឡូវខាងនេះខ្ញុំសូម copy export នេះមក paste នៅលើរបស់ខ្ញុំ terminal បន្តមកទៀតខ្ញុំត្រូវការ config អឺខ្ញុំត្រូវ log in ចឹងអូខេនៅក្នុងខាងនេះខ្ញុំសូម change default navigator តិចអូខេ change the four brother អ uh, ឺ change the four brother ណែនចេះខ្ញុំផ្លេចបាត់ហើយអឺព្រោះដើម្បីឲ្យវាចូល Chrome វិញណាបាទតែកន្លែងនេះអ្នក Windows មិនបាច់ទៅ follow ខ្ញុំទេខ្ញុំផ្លេចដែរណែនចេះអូខេតើលហើយអត់អីអឺ em xong version browser em xong browser nhiều yeah, default browser em uh, xong thôi kẹ đô vi màu chrome ok xong đô vi màu chrome ok ok yeah default phô browser chrome ok chân em xong vay uh, firebase lock out ok firebase lock out ok chân vay uh, firebase lock lock in

ដើម្បីវៃ npm install global firebase 2នឹងទៅអឺជីវទទៅខ្ញុំតែងតែប្រើ version ថ្មីថ្មីអញ្ចឹងព្រោះកុំព្យូទ័រខ្ញុំភាគច្រើនអានេះអឺកុំព្យូទ័រខ្ញុំ personal ទេអញ្ចឹងខ្ញុំ for learning for អញ្ចឹងតែខ្ញុំមានកុំព្យូទ័រមួយទៀតសម្រាប់ធ្វើការ sort អញ្ចឹងទៅអញ្ចឹងអឺនេះបើសិនជាយើងធ្វើការងារអីផ្សេងផ្សេងយើងបាច់បើន័យថាបើមិនចាំបាច់ទេយើងបាច់ và lại test tê chẳng bà ok nhìn chăm tí tê dù đá đi ok chứng chẳng dương chăm tích. អឺយូតែ conflict 1តិចទេគ្នាអើពេលនេះបើសិនជាវា error យើងអាចវាយ npm នេះយើងអាចវាយ sudo អូខេហើយវាយ password ចឹងអូខេ sudo icon ណាអឺ firebase login អ okay. so, uh, ូខេចឹងអឺពេលនេះ uh many way command update តើវា update ដល់ទៅអញ្ចឹងបើ update អត់ទៅក៏អត់អីដែរអូខេខ្ញុំមកចូលមកក្នុងខាងនេះខ្ញុំ copy command នេះហើយខ្ញុំ paste ចូលអូខេអញ្ចឹងមាននឹង connect មាននឹង connect ទៅកាន់ណា firebase របស់យើងអាហ្នឹងណា project យើងហ្នឹងបន្តមកទៀតយើងអាចเอ่อ touch enter តិចទៅវានឹង connect ទៅកាន់ platform 4គឺ Android iOS macOS និង web អញ្ចឹងវានឹងកនិចទាំងម្ដង4មកអញ្ចឹងវាអាចដូចពេលមុនយើងត្រូវកនិចម្ដង1ម្ដង1ទេអូខេអូខេចាំបន្តិចហើយពេលដែលយើង add អានេះឥឡូវយើងបិទ run center ទៅ ពីជ to nice ាន so ពេលដែលយើង add package ឬក៏យើង connect ទៅកាន់ fire base អញ្ចឹងវាអាចទាំង error ណាវាអាចទាំង error អញ្ចឹងយើងចាំបន្តិចតើហើយទៅហមទៅវាដាប់ចប់ខ្ញុំមក explain នៅក្នុង pubspec.yaml បន្តិចអញ្ចឹង fire base core យើង add ដើម្បីយើងធ្វើ connect ទៅកាន់ fire base យើងធ្វើ add វាជា fire base core معناتها យើងធ្វើការ service ផ្សេងផ្សេងយើងមិននឹងយើង service ផ្សេងផ្សេងយើងធ្វើ add fire base core ទីពីរយើងប្រើ Firebase push notification នេះដើម្បីយើងអាចធ្វើការ per service push notification របស់ Firebase បានហើយ of some notification នេះគឺយើងប្រើជំនួយវាស្ដៀងទៅជាមួយនឹង local notification របស់ Flutter ដែលបានវាអញ្ចឹងគឺគាត់ថាយើងប្រើវាជាមួយនឹង add when topic អីអញ្ចឹងទៅតាតូវមួយការ click notification អីអញ្ចឹងទៅនឹងយយកវាមក handle តែ maintenance ទៅ Firebase វាមានបាននិយាយថាវាអាច push notification បានហើយនឹងចុងក្រោយគេគឺ pub spec เอ่อ get ណា get library អញ្ចឹង get library នេះខ្ញុំប្រើវាដើម្បីខ្ញុំ state management តែវាមែនតើទៅវាអាចចាំបាច់បានទេបណ្ដាខ្ញុំអាចដាក់ទៅអញ្ចឹងអ្នកទាំងអស់គ្នានៅពេលដែលយើងកនិចទៅកាន់ Firebase យើងនឹងឃើញមាន Firebase option បែបនេះអញ្ចឹងអូខេ ចឹងខ្ញុំនឹងមក main dot dart មុនគេនៅក្នុង main dot dart នេះគឺខ្ញុំនឹងធ្វើការ change ពីមាត់ធ្វើ app ទៅជា get material app អូខេនៅពេលដែលខ្ញុំដូរបែបនេះហើយខ្ញុំអត់មានធ្វើអីទេខ្ញុំនឹងជុច next នៅកន្លែងនេះ next ហើយខ្ញុំ copy កន្លែងនេះខ្ញុំបាច់ copy ទៀតព្រោះ design code របស់ខ្ញុំខ្ញុំបាន prepare ឲ្យហើយហើយ code នឹងខ្ញុំនឹង provide ទៅឲ្យអ្នកទាំងអស់គ្នាហើយខ្ញុំនឹង អ uh, ត់ដាក់ជា link មួយហើយអ្នកនរចូលប្រើបន្ទាប់មកយើងអាចចូលទៅក្នុង project overview យើងជួយទៅក្នុង project setting អ្នកនរធ្លាប់ឃើញត定មួយ cloud messaging នេះហ៎អញ្ចឹងត定មួយ cloud messaging នេះគឺអឺអ្នកនរអាចចូលមក cloud messaging កន្លែងនេះយើងចូលទៅក្នុងអឺ Google cloud console យើងទៅ enable កន្លែង notification version អូខេបែយើងចូលទៅ enable អូខេយើង enable មក โอเคអញ្ចឹង enable ហើយយើង add back មកវិញបានហើយអ្នកត្រូវយល់តើបាន key ហ្នឹងហើយខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបក្នុងការ push notification ពី Postman មកអញ្ចឹងណាអូខេអូខេអញ្ចឹងឥឡូវយើង enable វាបានទេអញ្ចឹងយើងអាច refresh កន្លែងនេះទៅយើងនឹងឃើញមាន key ហ្នឹងដែល key ហ្នឹងគឺអឺយើងអាចយកវាទៅប្រើនៅក្នុង Postman បានព្រោះនៅពេលដែលយើង push notification ពី Postman ឬក៏

ព <smgli flaws yapa hermano> okay. to េលដ uh, uh, ែលយើង connect មួយ file base high អស់ហើយតើវាដារអត់ខ្លៃវាអត់ដារអូខេអញ្ចឹងវាអាចដូចជាអត់មានបញ្ហាទេវាដារធម្មតាអញ្ចឹងបើវាដារធម្មតាអញ្ចឹងខ្ញុំនឹងចាប់ដើមធ្វើ care ជាមួយ code តែម្ដងអឺទីមួយខ្ញុំត្រូវមកបង្កើតនេះខ្ញុំបង្កើតឈ្មោះ option notification helper មួយនេះអូខេខ្ញុំនឹងចូលបង្កើតមួយ ហើយខ្ញុំនឹង copy code អូខេ have her can cheat that បើខ្ញុំ copy code នឹងទាំងអស់ខ្ញុំអត់ទៅសេនតែអូខេចឹង we error កន្លែងនេះខ្ញុំសូម cut វាសិនហើយចាំខ្ញុំ explain តាមក្រោយអូខេកន្លែងនេះកន្លែងយើង handle ពេលដែលគេ click ទៅលើ notification អូខេបន្ទាប់ខ្ញុំចាំខ្ញុំ explain តាមក្រោយអូខេបន្តមកទៀតខ្ញុំត្រូវចូលទៅបង្កើត mà fastapi គឺ fcm helper ណា fcm helper នេះគឺយើងតាក់ទងមួយ service ស្កា push notification របស់ firebase តែម្ដងអូខេចឹងយល់មិនអី copy វាហើយ paste ចូលអូខេចឹងបើវាអត់មាន error អីទេឃើញទេបន្តមកទៀតយើងធ្វើមិនអីចឹងនៅក្នុង main.dart នៅក្នុង main.dart យើងធ្វើបែបនេះយើងត្រូវហៅ code 3បន្ទាត់នេះចូលទៅ នៅក okay. yeah. uh, nhà... chỉ... ្នុង main data អូខេនៅក្នុងនេះយ៉ាក្នុង main ទីមួយយើងមានយើងត្រូវឲ្យអា voice នេះទៅជា async យើង await FCM happen នឹង dot init FCM នឹងអូខេបាទអញ្ចឹងបើយើងចង់ detail យើងអាចទៅមើលតាថាហេតុអីបានជាខ្ញុំត្រូវ init កន្លែងហ្នឹងកន្លែងនេះក៏យើងត្រូវ init តក្កុងមួយ service របស់ option notification ដូចគ្នាអូខេ បាទបន្តបន្ទាប់យើងធ្វើហើយអស់ហើយឥឡូវយើងបិទរះហើយយើងរានម្ដងទៀតយើង make sure យើងចង់ដឹងថាវាយើងដាល់អត់ណាគីឡូពេលដែលយើង add code ប៉ណ្ណឹងចូលអាររបស់យើងនេះវា error អញ្ចឹងយើងធ្វើតាមមួយជំហានមួយជំហានអញ្ចឹងទៅយើងអាចដឹងខ្លួនឯងថាបើវា error error ដោយសារតែ a previous previous step របស់យើងយើងធ្វើមួយអីបានជាវា error អញ្ចឹងយើងធ្វើតាម step គុំ you code từng đọt từng đọt page chẳng page error je ông đặng okay ấng cái này we đang load tha allow ờ xưa tha we đang xưa tha push notification chẳng cái, cái này we cắt ឡើងដោយសារតែ scm helper.init នេះ cái này ត្បងឡើងគឺ we បាននិយាយថា cái này we initialize app របស់យើងដែល we ដើរ initialise firebase call របស់យើងត្រូវតែ say code ហ្នឹងមកផ្តនហ្នឹងបន្តែ cái này set up FCM push notification setting នេះគឺតក្កុងជាមួយនឹងអឺវាមានទីមួយគឺការ generate token generate token នេះគឺសំដៅទៅលើបាទនេះថា file ពេលដែលយើងចង់ push notification specific device អញ្ចឹងគឺយើងត្រូវដឹងពី token របស់ device មួយហ្នឹងចឹងយើងអាច push notification តាម token ហ្នឹងបានអញ្ចឹងខ្ញុំក៏បាន print វានៅក្នុង console ដែរពេលនេះអ្នកនរទាំងគ្នា run ម្ដងទៀតទៅយើងនឹងឃើញនេះអានេះនេះដូចខ្ញុំអត់ ตอน unlock អញ្ចឹងអឺវាអត់មានវាយើងអត់ដល់ allow notification នេះយើងអត់ដល់ allow push notification ហ្នឹងអញ្ចឹង token វាអត់ចេញមកទេកន្លែង subscribe topic នេះគឺសម្រាប់យើង send massive ដែលយើងចង់ send ទៅកាន់ multiple device យើង subscribe តាម topic អញ្ចឹងទៅ ពីបាយគឺនៅក្នុងកន្លែងនេះមែនទែនទៅពីមុនខ្ញុំធ្លាប់ explain អ្នកបងប្អូនទាក់ទងមួយការ push notification នៅក្នុង flutter របស់យើងគឺយើងមាន3 state មាន on static on background message ហើយនឹង on foreground ឬក៏ on open app វាមាន foreground terminate ហើយនឹង background អញ្ចឹងនៅក្នុងនេះយើងមាន on message on message សម្ដៅទៅលើ foreground ហើយ on background message គឺសម្ដៅលើ background Hi on magic open ន uh, yeah. yeah. like um, ឹងគឺយើងតាក់ទងមួយការបើក app អីផ្សេងៗទៅ open app ហ្នឹងទៅអញ្ចឹងខ្ញុំក៏មាន function 3ហ្នឹងដែលយើងទៅសេ handle នេះយើងយើងចូលមកមើលតាមហ្នឹងមកអូខេយើងមើលតាមហ្នឹងមកនេះអូខេអញ្ចឹងនៅក្នុងកន្លែងនេះខ្ញុំក៏មាន check platform ខ្ញុំប្រើប្រាស់ get x ដើម្បីខ្ញុំ check platform តាក់ទងជាមួយនឹងទាំង3 state ហ្នឹង គឺមាន foreground ក៏ check background ក៏ check អញ្ចឹងទៅគឺខ្ញុំត定មួយ platform អញ្ចឹងហើយមិនខ្ញុំ check platform if android ហើយចុះ iOS ហើយខ្ញុំអត់ធ្វើអូខេអញ្ចឹងនៅក្នុងនេះនៅក្នុង iOS គឺមិនន័យថាវាអូតូម៉ាទិចវាវាដាក់ឲ្យវា fire base app push notification បានហើយយើងអត់ចាំបាច់ធ្វើអីទៀតទេបន្តែចំពោះ android គឺ ពី boot android គឺវាអាច fetch push notification ខ្លួនឯងទេអញ្ចឹងយើងត្រូវការ awesome notification នេះមកជំនួយហើយទី2អឺទី2អីគេអឺទី2តាក់ទងជាមួយនឹងការ handle ទៅលើការ click ណាការ click handle ទៅលើការ click notification អូខេអញ្ចឹងនៅកន្លែងនេះខ្ញុំចុច alarm មក gene bereng hum choch allow គឺបងប្អូននឹងឃើញថាយើងនឹងយើងអត់បានទទួល token ទេតែតែយើងអត់បានបាន allow ហ្នឹងយើងអត់បាន allow អញ្ចឹងបងខ្ញុំ refresh ម្ដងទៀតអូខេខ្ញុំ refresh វាម្ដងទៀតអញ្ចឹងអ្នកបងប្អូននឹងឃើញ token របស់ device ខ្ញុំអញ្ចឹងខ្ញុំដាក់យកហ្នឹងយកទៅ push notification បាទអូខេ ឥឡូវខ្ញុំធ្វើម៉េចដើម្បីខ្ញុំដឹងថាអូខេខ្ញុំចង់ push notification ខ្ញុំត្រូវធ្វើម៉េចចឹងខ្ញុំបើក Postman របស់ខ្ញុំអូខេចឹងខ្ញុំមានមួយចំនួនធំហើយចឹងបងប្អូននៅពេលដែលយើង follow តាមខ្ញុំគឺវាអាចនឹង step បន្តិចអូខេចឹងនៅក្នុងនេះដែរនៅក្នុង Postman របស់ខ្ញុំខ្ញុំក៏មានតម្រងបែបនេះបងប្អូនអាចមើលកន្លែងនេះខ្ញុំមាន push notification តាម topic នេះខ្ញុំ push តាម notification តាម topic ប៉ុន្តែ ពីមួយពេលដែលយើងបាននិយាយថាតម្រងជ័យសិនអ្នកនរខ្ញុំឯងមើលតម្រងរបស់ខ្ញុំទៅតម្រងគឺតម្រងបែបនេះបន្តដែរទៅពេលដែលអ្នកនរអ្នកនរខ្ញុំប្រើ project Firebase box នេះយើងមិនឲ្យខ្ញុំ explain ចឹងថាខ្ញុំយើងត្រូវចូលមក Cloud Messaging ហើយធ្វើការ copy server key នេះបន្តមកចូលទៅក្នុង Postman ហើយយើងធ្វើការ dough អាកន្លែង key ស្មារនេះយើង clip ទៅដែរយើង clip វាទៅដែរកន្លែងណាអូខេទុកទៅដែរ okay បន្ទាប់យើង paste key របស់យើងមកហើយក្រោយនេះយើងអាច save override ទេ okay បន្តមកយើងចូលបាននេះយើង make sure ថាអ្នកទាំងអស់គ្នាអឺបានន័យថាយើងមាន data data នេះតក្កជាមួយនឹង data អញ្ចឹង data នេះអាចប្រើសំខាន់នេះប៉ុន្តែនៅក្នុង notification នេះ data នេះគឺសំខាន់ notification នេះគឺយើង push សម្រាប់ iOS iOS តើកាលណាអត់មាន notification នេះទេគឺ push អត់ចូលទេហើយមួយទៀតតក្កមួយ sound sound យើងឱ្យយោដេហ្វូលប៊ានអូខេយើងមានយើងមាន sound តែយើងអត់ដាក់ក៏អត់អីដែរកន្លែងហ្នឹងហើយមួយទៀតយើងកុំប្លេកនៅក្នុង data យើងដាក់ click action យើងដាក់ flutter notification underscore click ចឹងមកអូខេឥឡូវខ្ញុំសាក send request អូខេអញ្ចឹងវាចូលហ៎តកានេះវា load state 200ទៅជាមួយនឹង message id បែបនេះបានន័យថាវា push ចូលហ៎អញ្ចឹងយើងទៅមើលមើលវា push ចូលមែនអត់អូខេនេះ

ແລະតើរបរយើងចឹងនេះគឺជាការ push notification ងាយងាយអូខេបែអញ្ចឹងវាមិនបបាក់ប៉ុន្មានទេអូខេយើងតែប៉ុណ្្នឹងទៅវា push ចូលហ៎អូខេហើយវាទីតាក់តង្មួយកែ handle ទៅជាមួយនឹងបាញ់ថា notification ជាធម្មតាយើងចង់ចុចលឺ notification ហ្នឹងទៅវាបើក app របស់យើងប៉ុន្តែយើងចង់ specific screen តែទៅទៅអូមានថាយើងទៅ detail screen អីចឹងទៅ យើងបោះ data ពី postman នេះមកឬក៏យើង send ពី api របស់យើងមកអញ្ចឹងយើងត្រូវធ្វើម៉េចអញ្ចឹងយើងអាចបង្កើត directory មួយ call screen អូខេ directory មួយ call screen អញ្ចឹងនៅក្នុង screen ហ្នឹង openman ថាខ្ញុំបង្កើត notify notification screen អូខេយើងមាន report matrix data ខ <laughs> <traum> ្ញុំមានខ្ញុំនឹងបង្កើត stateless widget a stateful <talking> stateless <talking> បែប stateful <talking> stateless widget ហើយខ្ញុំខលវាថា notification screen អូខេហើយខ្ញុំមាន final <talking> start <talking> ខ្ញុំមាន static final <talking> icon <talking> ហើយ name ទៅជាមួយនឹង notification underscore screen បែបនេះហើយខ្ញុំ return scaffold

found the candy tail screen ក្រោយនេះក្រោយ handle click on notification អញ្ចឹងពេលដែល click on notification តើពួកយើងនឹងត្រូវទៅណាអញ្ចឹងយើងមើលទៅលើ map ដែលវាជាយើងអាចຫາវាថាជា payload ដែលយើង receive action.payload អញ្ចឹង payload នឹងគឺជា data ដែលទៅផ្ញើទៅកាន់ user អញ្ចឹងយើងមើលថាយើងមាន payload អត់អូខេយើងមើលថាយើងមាន payload អត់អញ្ចឹង payload របស់យើងគឺសម្ដៅទៅលើអីគេឥឡូវមិនឯថាខ្ញុំ ឥឡូវខ្ញុំនឹង print កន្លែងនេះខ្ញុំនឹង print ឲ្យអ្នកនរឃើញមើលថា payload ហ្នឹងវាគឺជាគឺជាអីនេះខ្ញុំហៅវាថា payload payload បែបនេះអូខេអញ្ចឹងយើងមើលឥឡូវខ្ញុំនឹង send push notification មួយនេះអូខេអញ្ចឹងយើងមើលនៅក្នុងកន្លែង payload ហ្នឹងនេះអញ្ចឹង payload ហ្នឹងបានន័យថាជា data ដែលត្រូវផ្ញើទៅ user អញ្ចឹង data របស់យើងនឹងគឺជា data មួយកញ្ចប់ data នេះនេះ data បែរន័យថានៅក្នុង data អញ្ចឹងយើងចង់ផ្ញើអីទៅឲ្យ user ខ្លိုင်းនោះអញ្ចឹងនៅរបស់ខ្ញុំខ្ញុំមានដូចជា tireo bari ខ្ញុំមាន image អីចឹងតែឧទាហរណ៍អញ្ចឹងខ្ញុំអាចធ្វើមិនអាចអញ្ចឹងខ្ញុំអាច route ខ្ញុំប្រើ get x ដើម្បីរាប់ទៅអូខេខ្ញុំអាចប្រើគេខ្ញុំសូម enable ខ្លိုင်းនេះខ្ញុំហៅវាថា notification screen អូខេ notification screen ឬកូកន្លែងនេះខ្ញុំបាច់ប្រើ route ក៏បានដែរខ្ញុំប្រើធម្មតាចុះខ្ញុំប្រើអឺខ្ញុំអាចប្រើ to name ទេខ្ញុំប្រើ dot two ទៅ notification screen បន្ទាប់មកខ្ញុំបោះ argument គឺខ្ញុំបោះ payload ទៅចុះអូខេហើយកន្លែងនេះគឺវាអត់ចង់ឲ្យយើង save ចឹងទេវាចង់ឲ្យយើង save បែបនេះអូខេបាទហើយយើងចុចទៅអញ្ចឹងនៅកន្លែងនេះយើងអាចចាប់អឺ argument bán như ngày cho xe nơi dưới ngày chập argument bán như ngày quay như nó nhưng hay, thay, pay, pay load. Pay load mà hai vị pay payload payload mà đây cho mùi nâng get dot get dot argument okay get dot argument hay make sure dưới report get export lại nữa dưới ngày report get bài này và tôi biết cái này cái gì payload chúng payload đôi chỉ ưu thế hoa thay đổi nhưng mà anh dùng payload này Ông thay đổi ô mai tham mi này mấy chúng lại đi tham mi column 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 children take nhưng mà anh bỏ này à, payload này à, body hay như có image dot network nhưng mà anh bỏ payload này uh, image ấy chẳng thể oh, yeah. ok chẳng nhung uh, sẽ là gồm mày nè ok chẳng nhung đừng clear notification đừng có hãy nhung share push notification mùi ok lấy nhung click lên nắng ok chẳng khi nhé chẳng image này cứ chỉ image để nhung nhá bí postman tới chẳng khi nhé ព okay, េលនេះយើងអាចចាប់ដេតាបានយើងអាចធ្វើការបានអូខេអញ្ចឹងនៅក្នុង Android គឺបានន័យថាយើងដាក់វាទៅ fake ហ្នឹងនេះអញ្ចឹងយើងនឹងមកជជែកអំពី iOS វិញអញ្ចឹង iOS ក៏ខ្ញុំធ្វើឲ្យដែរព្រោះតែថាតើទោះមួយការ push notification ជាមួយនឹង Firebase គឺពួកយើងត្រូវអឺមាន account មាន app developer account App developer account គឺយើង ទៅប្រើ verification យើងទៅ generate APN key នោះមក import ចូល Firebase បែបយើងអាច push notification បានប៉ុន្តែដោយសារតែរបស់ខ្ញុំដូចខ្ញុំបានបញ្ជាក់ពីដើមជាងគឺ VX spy អញ្ចឹង VX spy ជាងខ្ញុំមិនអត់មានអី show ពួកយើងប៉ុន្តែខ្ញុំហ៊ាននេះដែរដោយសារតែ code ហ្នឹងខ្ញុំប្រើវាហើយគឺបាននេះឲ្យខ្ញុំប្រើហើយខ្ញុំ test ច្រើនដងទៀតអញ្ចឹងវាដើរត្រូវអស់ហើយអញ្ចឹង អ្នកហ្នឹងអាចយក code ហ្នឹងយកទៅប្រើបានហើយបើយើងអាច follow video ខ្ញុំតើហើយបើសិនជាមានបញ្ហា error អីផ្សេងៗបើយើងអាចនេះមកអាច message មកខ្ញុំមកដើម្បីខ្ញុំជួយមើលអីអញ្ចឹងឬក៏ message ចូល group ក៏បានដែរអឺដែលមានអ្នកគេផ្សេងចេះអញ្ចឹងតើគេអាចជួយមើលអូខេអញ្ចឹងអរគុណច្រើនអ្នកទាំងអស់គ្នាបើមាន question បើយើងអាចយើងអាចសួរខ្ញុំបានណាអូខេជួយសារតពី video យើងវាមើល อ okay. ีก30นาทีជាងហើយអញ្ចឹងអរគុណច្រើនអ្នកនរទាំងគ្នាអូខេបាទបាយបាយដល់គ្នា